អតីតមិនសាសមធ្វើជាគ្រូបង្វឹករបស់ Arsenal ទៀតទេអតីតប្រធានក្រុមកំភ្លើងធំ Arsenal លោក William Gallas បានប្រាប់ឲ្យក្រុមកំភ្លើងធំ Arsenal បណ្ដេញលោក Michael Arteta ចេញពីតំណែងទៅក្លឹប Arsenal បច្ចុប្បន្នកំពុងស្ថិតនៅក្នុងស្ថានភាពដ៏លំបាកខណៈដែលពួកគេកំពុងតែស្ថិតនៅចំណាត់ថ្នាក់ទី15នៃក្របខ័ណ្ឌ English Premier League ដោយខុសពិន្ទុគ្នាពីក្រុមដែលកាត់ចោលចំនួនត្រឹមតែ5ពិន្ទុតែប៉ុណ្ណោះលោក Gallas បាននិយាយទៅកាន់ Let Proc ហេថាតើមានរឿងអ្វីកើតឡើងចំពោះ Arsenal វាគឺជាសំណួរដែលអ្នកទាំងអស់គ្នាបានសួរនៅក្នុងរដូវកាលនេះហើយខ្ញុំក៏មិនដឹងចម្លើយដែរខ្ញុំគិតថាបញ្ហាគឺដោយសារតែលោក Michael Arteta មិនស័ក្តិសមធ្វើតួនាទីមួយនេះពីព្រោះគាត់មិនធ្លាប់មានបទពិសោធន៍ដឹកនាំក្លឹបធំៗបែបនេះពីមុនមកទេនិយាយតាមត្រង់ទៅខ្ញុំពិតជាមានការភ្ញាក់ផ្អើលនៅពេលដែលគាត់មកដំបូងបើទោះបីជាគាត់គឺជាជំនួយការរបស់ Pep Guardiola ក៏ពិតមែនក៏គាត់ត្រូវតែមានបទពិសោធន៍ធ្វើជាគ្រូបង្វឹកដែរមុនមកធ្វើជាគ្រូបង្វឹកក្រុម Arsenal អ្នកត្រូវតែចេះគ្រប់គ្រងកីឡាករទាំង24អ្នកហើយបញ្ហាទាំងអស់នឹងត្រូវធ្លាក់មកលើអ្នកហើយអ្នកគឺជាអ្នកដែលត្រូវសម្រេចចិត្តលើបញ្ហាទាំងអស់នោះដែរកីឡាករខ្លះនឹងអន់ចិត្តដែលពួកគេមិនសូវបានចូលលេងដូចនេះអ្នកត្រូវតែរ៉ាប់រងបញ្ហាទាំងនេះបើ PSG ចង់យក Messi Barcelona មិនអាចរៀបរៀងបាននោះទេបេក្ខភាពប្រធានក្លឹប Barcelona លោក Agusti Benedito បានសារភាពថាក្លឹបយកនៅក្នុងតំបន់កាតាឡាននឹងមិនអាចប្រកួតប្រជែងផ្នែកហិរញ្ញវត្ថុជាមួយនឹងក្រុម PSG បានទេប្រសិនបើក្លឹបបារាំងចូលរួមប្រជែងយក Lionel Messiអនាគតរបស់ប្រធានក្រុមជម្រើសជាតិអាសង់ទីនគឺជាប្រធានបទដែលត្រូវយកមកពិភាក្សាយ៉ាងខ្លាំងនៅក្នុងរយៈពេលប៉ុន្មានសប្តាហ៍ថ្មីៗនេះដោយកិច្ចសន្យារបស់គាត់នឹងផុតកំណត់នៅខែមិថុនាឆ្នាំក្រោយដូចនេះចាប់ពីថ្ងៃទី1ខែមករាតទៅមេស៊ីនឹងមានសេរីភាពនិយាយកងត្រាជាមួយក្លឹបផ្សេងខណៈមានក្លឹបយកតែពីប៉ុណ្ណោះដែលលេចលឺចាប់អារម្មណ៍ចង់បានម្ចាស់ពានរង្វាន់ Ballon d'Or 6សម័យកាលរួមមាន Manchester City និង PSG លោក Benedito បានប្រាប់ទៅកាន់ Vitchu Maka នៅពេលដែលសួរនាំអំពីមេស៊ីថាយើងសូមឲ្យគាត់បន្តនៅបាសេឡូណាគាត់គឺជាកីឡាករឆ្នើមបំផុតនៅលើពិភពលោកខ្ញុំបានឮលីអូណែលមេស៊ីនិយាយថាគាត់ចង់ចាកចេញពីបាសេឡូណានៅរដូវក្តៅខាងមុខនេះហើយការសម្រេចចិត្តបែបនោះមិនត្រូវបានធ្វើឡើងនោះទេដូច្នេះរឿងដំបូងគឺថាគាត់មានការផ្លាស់ប្ដូរជីវបលពីព្រោះប្រសិនបើយើងត្រូវប្រកួតប្រជែងជាមួយនឹងក្រុមណាផ្សេងទៀតនៅអឺរ៉ុបដែលមានចក្ខុវិស័យទៅលើមេស៊ីប្រសិនបើបញ្ហានេះគឺជាបញ្ហាសេដ្ឋកិច្ចយើងនឹងមិនអាចទៅរួចទេនៅពេលដែលខ្ញុំឮថាណេម៉ានិយាយថាគាត់ចង់លេងជាមួយនឹងមេស៊ីខ្ញុំបាននិយាយថា Holy shit ប្រយ័ត្នចំពោះបរិះទាំងនេះពីព្រោះ PSG គឺជាកម្មសិទ្ធិរបស់ប្រទេសកាតាដែលជាអ្នករៀបចំការប្រកួតបាល់ទាត់ពិភពលោកដែលមានរបបផ្ដាច់ការជាមួយនឹងក្លឹបតល់ខ្លួនរបស់ពួកគេប្រសិនបើ PSG ចង់បានគាត់មែននោះសេដ្ឋកិច្ចយើងនឹងមិនអាចប្រកួតប្រជែងជាមួយនឹងគេបាននោះទេបាសេឡូណាបង្ខំដាក់លក់កីឡាកររបស់ខ្លួនព្រោះតែប្រាក់តាំងពីពាក់កណ្ដាលឆ្នាំនេះក្លឹបនៃមានបនបាសេឡូណាបានប្រឈមមុខនឹងវិបត្តិហិរញ្ញវត្ថុដ៏ធ្ងន់ធ្ងរបណ្ដាលមកពីការរីករាលដាលនៃជំងឺកូវីដ-19ដោយសារក្លឹបមិនទទួលបានប្រាក់កម្រៃពីការលក់សម្បត្តិចូលទស្សនាការប្រកួតក្របខ័ណ្ឌ La Liga ប្រកាសមិនអោយមានអ្នកគ្រប់គ្រងចូលទស្សនានៅក្នុងការប្រកួតឡើយដោយសារតែបែបនេះហើយទើបក្លឹបយកនៅតំបន់កាតាឡានមួយនេះត្រូវកិត្តគូលក់កីឡាករក្នុងស្តុកចេញខ្លះដើម្បីសម្រួលដល់ការចំណាយព្រោះប្រាក់ខែកីឡាករម្នាក់សុទ្ធតែខ្ពស់ហើយពេលនេះក្លឹបបានសម្រេចចិត្តថានឹងដាក់គោលដៅលក់ខ្សែបម្រើ Philippe Coutinho នៅទីផ្សារដាដូកីឡាករនេះខែមករាខាងមុខនេះនេះបើយោងទៅតាមប្រភពព័ត៌មានមួយនៅក្នុងប្រទេសអេស្ប៉ាញCoutinho ដែលបានសារទិញពីក្លឹបហង្គក្រហម Liverpool នៅក្នុងឆ្នាំ2018នៅក្នុងតម្លៃបំបីកំណត់ត្រាដល់ទៅ160លានអឺរ៉ូដែលស្មើនឹងប្រមាណជា196.1លានដុល្លារទទួលបានប្រាក់ថ្លៃកម្លាំងក្នុងមួយសប្តាហ៍ចំនួន2សែនផោនដែលស្មើនឹងប្រមាណជា27សែនដុល្លារទើបក្លឹបមិនមានប្រាក់គ្រប់គ្រាន់សម្រាប់ទ្រទ្រង់រូបគេដូច្នេះហើយទើបសម្រាប់ចាត់ដាក់លក់ខ្សែបម្រើសញ្ជាតិប្រេស៊ីលរូបនេះនៅក្នុងថ្ងៃទី24ខែមករាប្រធានស្ដីទីរបស់ Barcelona លោក Gales Tusquet កំពុងសម្លឹងមើលកីឡាករដែលត្រូវលក់ចេញផ្សេងទៀតខណៈទម្រង់លេងរបស់ Coutinho កំពុងលេចធ្លោគួរឲ្យកត់សម្គាល់បន្ទាប់ពីរូបគេត្រឡប់មកពីខ្ចីជើងនៅក្រុម Bayern Munich និងបានឈ្នះពានរង្វាន់ Champions League ជាមួយនឹងក្លឹបជាអាល្លឺម៉ង់នេះទៀតផងZlatan នឹងមិនអោយ Messi ជាអ្នកសុទ្ធបាល់ពេលនឹងទីនោះទេ Zlatan Ibrahimovic នៅតែបង្ហាញភាពខ្លាំងបើទោះបីជាគាត់មានអាយុជិត40ឆ្នាំយ៉ាងណាក្តីខណៈបច្ចុប្បន្នគាត់បានជួយឲ្យក្លឹប AC Milan ឈរនៅកំពូលតារាងនៃលីគកំពូលអ៊ីតាលី Serie A នៅក្នុងរដូវកាល 2020-2021 ជាមួយគ្នានេះដែរខ្សែប្រយុទ្ធសញ្ជាតិ Swiss ចាស់វស្សារូបនេះបានលើកឡើងរឿងជាច្រើនមកជជែកហើយក្នុងនោះ Zlatan ក៏បាននិយាយអំពីអតីតមិត្តរួមក្រុម Barcelona របស់ខ្លួនគឺកីឡាករ Lionel Messi ផងដែរ
ចម្លើយដល់គូអភិញាក់ផ្អល់មួយបានកើតឡើងបន្ទាប់ពីគាត់ត្រូវបានគេសួរនាំនៅក្នុងក្តីសុបិនជម្រើសដល់មួយអ្នកដំបងរបស់គាត់ដែលបង្ហាញពីខ្លួនគាត់នឹងតារាអន្តរជាតិអាសង់ទីនគឺជាខ្សែប្រយុទ្ធជូមុកហើយត្រូវបានគេសួរនាំថាតើនរណានឹងទទួលខុសត្រូវបាល់ពីនេះដល់មួយម៉ែត្រនៅក្នុងក្រុមនេះនៅក្នុងបទសម្ភាសន៍ជាមួយនឹងញូវ៉ាលោកព្រីសឡាតានអ៊ីប្រាហ៊ីមូវិចបាននិយាយថាខ្ញុំគឺជាប្រធានក្រុមនៃក្រុ
ក៏បានដឹងរួចមកហើយថាម្ចាស់ពានរង្វាន់ Balloon d'Or 6សម័យកាលហាក់ធ្វើមិនសូវបានល្អប៉ុន្មានទេសម្រាប់ការសុតបាល់ពីនៃ11ម៉ែត្រដោយសារតែផ្លាត់បាល់សុតមួយស្មើជាមួយនឹងអ្នកចាំទីនេះខណៈគិតមកទល់ពេលនេះ Zlatan កំពុងស្ថិតជាបេក្ខភាពកំពូលនៅក្នុងការដណ្ដើមស្បែកជើងមាសនៅក្នុងក្របខ័ណ្ឌ Serie A នារដូវកាលនេះដោយមាន10គ្រាប់ដោយឈរស្មើជាមួយនឹង Cristiano Ronaldo និង Romelu Lukaku.Juventus ដាក់កីឡាករពីររូបក្នុងកិច្ចព្រមព្រៀងដោយយក Pogba យើងទៅតាមសេចក្តីរាយការណ៍បានឲ្យដឹងថាក្លឹបសែបងកង Juventus បានដាក់សំណើផ្ដល់កីឡាករ Paulo Dybala និង Federico Bernardeschi មកកាន់ក្លឹបបៃសាច់ក្រហម Manchester United ជាថ្នូរនាំយកខ្សែបម្រើពល Pogba ត្រឡប់ទៅកាន់អ៊ីតាលីវិញអនាគតរបស់ Pogba នៅទឹកដី Old Trafford កាន់តែមានភាពស្រពិចស្រពិលបន្ទាប់ពីភ្នាក់ងាររបស់លោក Mino Raiola លើកឡើងកាត់ពីដើមខែនេះថាពេលវេលារបស់ខ្សែបម្រើសញ្ជាតិបារាំងរូបនេះជាមួយនឹង Man U គឺអស់ហើយត្រូវការផ្លាស់ប្ដូរក្រុមថ្មីយ៉ាងណាមិញបានមួយសប្ដាហ៍បន្ទាប់ពីលោក Raiola បានបញ្ជាក់ថា Pogba ទំនងមិនចាក់ចេញពីក្រុមបៃសាច់ក្រហមនៅក្នុងខែមករានេះទេតែអាចនឹងចាក់ចេញនៅទីផ្សាររដូវក្តៅឆ្នាំក្រោយជាមួយគ្នានេះយោងទៅតាមកាសែត ESPN នៅទីផ្សាររដូវក្តៅឆ្នាំ2021 Juventus មានគម្រោងនាំយក Pogba ត្រឡប់ទៅកាន់អ៊ីតាលីវិញដោយយកកីឡាករ Paulo Dybala រួមជាមួយនឹងខ្សែប្រយោជន៍ Bernardeschi ជាផ្នែកមួយនៅក្នុងកិច្ចព្រមព្រៀងប្រភពដដែលបានបន្ថែមទៀតថា Juventus ដឹងថាខ្លួនទំនងមិនអាចផ្ដល់ប្រាក់តាមការទាមទាររបស់ Man U ដោយសារតែកំពុងមានបញ្ហាហិរញ្ញវត្ថុដែលបង្កឡើងដោយជំងឺ COVID-19 ហេតុនេះហើយទើបពួកគេផ្ដល់ជូនកីឡាករជាការដោះដូរតាមពិតទៅ Dybala ក៏ធ្លាប់ជាគោលដៅរបស់ Manchester United ផងដែរដោយធ្លាប់មានដំណឹងលេចឮពីការផ្លាស់ប្ដូរទៅកាន់ Old Trafford កាលពីឆ្នាំ2019ក្រោយមិនសូវបានចូលលេងជាប់លាប់នៅទីនោះហើយមកទល់ពេលនេះអនាគតរបស់ខ្សែប្រយុទ្ធសញ្ជាតិអាសង់ទីនជាមួយនឹងក្លឹបជើងឯ Serie A នៅតែស្ថិតនៅក្នុងភាពស្រពិចស្រពិលដោយមិនទាន់បានទទួលបានកង់ត្រាថ្មីពីក្លឹបនោះឡើយមរញ៉ូចង់បានលូកាស់ Modric មកវិញគ្រូបង្វឹករបស់ក្លឹបមន់ខ្នៃមាសថតថ្នាក់ Hot Spur លោកជេសេមរញ៉ូចង់នាំយកកីឡាករជើងចាស់របស់ក្លឹប Real Madrid នោះគឺលូកាស់ Modric មកកាន់ក្លឹបវិញយើងទៅតាមសពលភាពកង់ត្រាស់របស់ Modric ដែលនឹងបញ្ចប់ជាមួយនឹង Real Madrid នៅខែមិថុនាខាងមុខនេះបានធ្វើឲ្យខ្សែបម្រើជម្រើសជាតិក្រូអាតរូបនេះអាចសម្រេចចិត្តធ្វើតាមមិត្តរួមក្រុម Gareth Bale ដោយត្រឡប់ទៅកាន់ថតថ្នាក់ Hot Spur វិញនៅក្នុងខែក្រោយនេះតែម្ដងនៅក្នុងកម្មវិធីនៃទូរទស្សន៍អេស្ប៉ាញអឺលជេរីគីតូប្រធានក្រុមហ៊ុនអូខេឌីយ៉ារ៉ូលោកអេឌូអាអ៊ីនដាបាននិយាយអំពីការចង់បានមូទ្រីត្រឡប់ទៅជួយក្លឹបចាស់វិញដោយលោកបានលើកឡើងថាទោះបីជាលោកជេសេមរញ៉ូជួបភាពស្មុគស្មាញក៏ដោយក៏គាត់នឹងក៏ហៅកីឡាកររបស់ Real Madrid ម្នាក់ទៀតមកដែរគាត់បានទូរស័ព្ទទៅលូកាមូទ្រីហើយបានសួរគេថាតើចង់ត្រឡប់ទៅកាន់ក្រុមដែលគេធ្លាប់បានជួយពីមុនមកមុនពេលទៅលេងឲ្យ Real Madrid ដែរឬទេប៉ុន្តែមូទ្រីបានប្រាប់ទៅកាន់គាត់ថាបំណងប្រាថ្នារបស់គេគឺចង់បញ្ចប់អាជីពនៅ Real Madrid ទោះបីជាព័ត៌មានមួយនេះត្រូវបានគេចុះផ្សាយទូទាំងទ្វីបអឺរ៉ុបយ៉ាងណាក៏ដោយក៏គេមិនទាន់ឃើញមានប្រតិកម្មណាមួយឆ្លើយតបពីលោក Jose Mourinho ឬក៏ក្លឹបដែលលោកកំពុងតែដឹកនាំនោះឡើយទេGreenwood នឹងខ្លាចជាខ្សែប្រយុទ្ធល្អបដាច់គេនៅលើលោកនៅ5ឆ្នាំទៀតអតីតខ្សែប្រយុទ្ធរបស់ក្រុមបៃសាច់ក្រហម Manchester United គឺលោក Andy Cole បានទស្សន៍ទាយអនាគតរបស់កូនបៃសាច់ក្រហមម្នាក់គឺខ្សែប្រយុទ្ធ Mason Greenwood គេនឹងខ្លាចជាខ្សែប្រយុទ្ធដ៏អស្ចារ្យម្នាក់នៅក្នុងលោកដោយចំណាយពេលតែ5ឆ្នាំទៀតតែប៉ុណ្ណោះ Greenwood រកបាន18គ្រាប់នៅក្នុងរដូវកាលនេះដែលជារដូវកាលដែលគេបានចូលលេងញឹកញាប់បានធ្វើឲ្យលោកគ្រូ Gareth Southgate គឺជាគ្រូបង្វឹកក្រុមជម្រើសជាតិអង់គ្លេសក៏ហៅឲ្យគេចូលជម្រើសជាតិឈុតធំតែសំណាងអក្រក់ខ្សែប្រយុទ្ធវ័យ19ឆ្នាំរូបនេះល្មើសនឹងគោលការណ៍បញ្ជាខ្លួនពីជំងឺ COVID-19 ដោយក្រោយលេងទល់ជាមួយនឹងក្រុមអ៊ីស្លង់ទើបគេមិនអាចចូលរួមការប្រកួតបាននិងសុទ្ធបញ្ចូលទីបានត្រឹមតែមួយគ្រាប់តែប៉ុណ្ណោះនៅក្នុងរដូវកាលនេះយ៉ាងណាមិញ Andy Cole នៅតែជឿជាក់ថា Greenwood នឹងក្លាយជាតារារះដ៏ឆ្នាំដោយសារតែគេមានអ្វីៗគ្រប់យ៉ាងដែលកីឡាករល្អបំផុតមានដោយលោកបានប្រាប់ទៅកាន់ The Target Man ថា
ខ្ញុំជឿជាក់ថាម៉ាសិន Greenwood មានសមត្ថភាពនិងបុគ្គលិកលក្ខណៈគ្រប់យ៉ាងនៅក្នុងការអភិវឌ្ឍខ្លួនបន្តទៅមុខទៀតនឹងអាចក្លាយជាខ្សែប្រយុទ្ធដ៏ល្អផ្ដាច់គេនៅក្នុងពិភពលោកនារយៈពេលប្រមាណជា5ឆ្នាំទៅមុខទៀតខ្ញុំគិតថាម៉ាសិននៅតែបន្តខិតខំប្រឹងប្រែងបន្តទៅមុខទៀតដោយមិនក្រអឺតក្រទមហួសហេតុរូបគេនឹងអាចសងសមត្ថផលដែលគេចង់បាននៅក្នុងពិភពបាល់ទាត់ខ្ញុំពិតជារំភើបណាស់ពេលដែលឃើញ Greenwood ពាក់អាវរបស់ក្រុម Manchester United នៅប៉ុន្មានឆ្នាំខាងមុខនេះទៀតSheffield United បានចូលនៅក្នុងកំណត់ត្រាអាក្រក់បំផុតនៅ Premier League Sheffield United រកបានត្រឹមតែ1ពិន្ទុប៉ុណ្ណោះពីការប្រកួត13លើកដំបូងនៅក្នុងក្របខ័ណ្ឌ Premier League ក្នុងរដូវកាល 2020-2021 ដែលជាកំណត់ត្រាអាក្រក់បំផុតនៅក្នុងក្របខ័ណ្ឌកំពូលអង់គ្លេសដែលមិនធ្លាប់មានពីមុនមកសារព័ត៌មាន Goal បានឲ្យដឹងថាមិនធ្លាប់មានទេក្លឹបដែលធ្វើបានបែបនេះមិនតែប៉ុណ្ណោះចំនួនចាញ់បច្ចុប្បន្នរបស់ Sheffield United គឺស្មើទៅនឹងចំនួនចាញ់សរុបកាលពីរដូវកាល 2019-2020 ទៅហើយពលគឺចាញ់រហូតដល់ទៅ12ដងអំឡុងទីផ្សារដូរកីឡាកររដូវកាលថ្មី Sheffield United បានចំណាយលុយរហូតដល់ទៅ60លានអឺរ៉ូដើម្បីមកពង្រឹងក្រុមដោយទិញយកកីឡាកររ៉ៃអែនប្រូសើរចំនួន26លានអឺរ៉ូអារ៉ុនរ៉ាំដលចំនួន20លានអឺរ៉ូនិងកីឡាករចំនួន2រូបទៀតពួកគេបាត់បង់អ្នកចាំទីឌៀនហេនដឺសិនដែលវិលទៅកាន់ក្លឹប Manchester United វិញអ្នកជំនាញបានគិតថាការផុតកង្ត្រារបស់ឌៀនហេនដឺសិនអាចជាដើមចមនៃការស្រចោះបែបនេះ Sheffield United នឹងត្រូវជួបជាមួយនឹងក្រុម Brighton Everton Burnley Crystal Palace និង Newcastle United ហើយនឹងបន្តដំណើរទៅប៉ះជាមួយនឹង Tottenham HotspurManchester United និង Man City Sheffield United អាចធ្លាក់ឬក៏អត់គឺចាំមើលនៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2021ចំណែកឯកៅអីអ្នកចាត់ការទូទៅលោក Chris Wilder កំពុងតែផុយស្រួយក៏ប៉ុន្តែថ្នាក់ដឹកនាំក្លឹបមិនទាន់សម្រេចយ៉ាងណានោះទេយូសូហ្វាមូកូកូបង្កើតកំណត់ត្រាប្រវត្តិសាស្ត្រថ្មីនៅក្នុងក្របខ័ណ្ឌបានឌីសលីកាខ្សែប្រយុទ្ធមូសូហ្វាមូកូកូបានក្លាយជាកីឡាករវ័យក្មេងបំផុតដែលអាចរកគ្រាប់បាល់បាននៅក្នុងក្របខ័ណ្ឌបានឌីសលីកាបន្ទាប់ពីរូបគេរកបានមួយគ្រាប់ក្នុងចំនួនដតមិនជាមួយនឹងញូយិនបេកឡាងកាលពីរាត្រីថ្ងៃសុក្រកន្លងទៅមូកូកូបានរកគ្រាប់បាល់ជាលើកដំបូងរបស់ខ្លួនក្នុងវ័យត្រឹមតែ16ឆ្នាំនិង28ថ្ងៃតែប៉ុណ្ណោះហើយមូកូកូបានបំបែកកំណត់ត្រាចាស់របស់ខ្សែប្រយុទ្ធរបស់ក្រុម Bayer Leverkusen នោះគឺកីឡាករ Florian Wey ដែលរូបគេអាចរកគ្រាប់បាល់បាននៅក្នុងវ័យ17ឆ្នាំ1ខែនិង3ថ្ងៃកាលពីខែមីនាកន្លងទៅ